ឡាមឈឹមបពៀគឺអេរ៉ុងបានចាក់ខ្វាក់ភ្នែកអាយរ៉ុនដុំរបស់ស្ដេចតោអ៊ីស្រាអែលបាត់ទៅហើយក៏កំពុងតែត្រៀមខ្លួនកំទេចយន្តការសង្គ្រាមរបស់អ៊ីស្រាអែលឲ្យខ្វិនទៀតផងបើទោះបីជាបានបាត់បង់ទ័ពសំខាន់អស់ជាច្រើនរូបក៏ដោយគណៈការប្រយុទ្ធគ្នាដ៏ក្តៅគគុកបានបន្តឈានដល់ថ្ងៃទី4នេះបើយោងតាមប្រភពដែលភ្នាក់ងារសារព័ត៌មានអទីទទួលបានមានសេចក្តីរាយការណ៍ថានៅព្រឹកថ្ងៃច័ន្ទនេះពេលព្រះអន្តររះចាំងពីលើអ៊ីស្រាអែលពលរដ្ឋនៅក្នុងទីក្រុងទីឡាវីវបើកភ្នែកឡើងគ្មានឃើញអ្វីក្រៅពីគំនរអគារបែកបាក់និងដារោមមនុស្សជាទីស្រឡាញ់របស់ខ្លួននោះឡើយក្រោយអេរ៉ុងបាញ់ស្រោចមីស៊ីលទាំងវងមកសាជាថ្មីពេញមួយយប់នោះនៅក្នុងការវាយប្រហារសងសឹកជាថ្មីនេះបានធ្វើឲ្យមនុស្ស4នាក់បាត់បង់ជីវិតដែលជាហេតុធ្វើឲ្យមនុស្សស្លាប់សរុបមានការកើនឡើងរហូតដល់18នាក់ទៅហើយនៅអ៊ីស្រាអែលនិងរាប់រយនាក់ផ្សេងទៀតបានរងរបួសនៅក្នុងការវាយប្រហារសងសឹកគ្នាទៅវិញទៅមកនេះមីស៊ីលរបស់អេរ៉ុងបានធ្វើឲ្យស្ដេចការពារដែនអាកាសរបស់អ៊ីស្រាអែលគឺអាយរ៉ុនដុំស្រវាំងភ្នែករហូតធ្វើឲ្យមីស៊ីលជាច្រើនគ្រាប់បានផ្លោងទៅទីតាំងជាច្រើនកន្លែងនៅអ៊ីស្រាអែលរាប់ចាប់ពីទីក្រុងទីលអាវីវទីក្រុងដារូសាឡឹមរហូតដល់ទីក្រុងបាតយ៉ាំដោយធ្វើឲ្យអគារជាច្រើនបាក់រលំរៀបដល់ដីរហូតធ្វើឲ្យពលរដ្ឋនៅលីបង់និងនៅហ្គាហ្សានាំគ្នាអបអរសាទរហើយបង្ហោះរូបភាពអមដោយសារសរសេរថានេះនៅអ៊ីស្រាអែលមិនមែននៅហ្គាហ្សានោះទេអេរ៉ុងបានអះអាងថាខ្លួនបានផ្ដោតគោលដៅនៅរោងចក្រផលិតប្រេងយន្តហោះមូលដ្ឋានបច្ចេកវិទ្យានិងទីតាំងយោធារបស់អ៊ីស្រាអែលជាដើមក្រោយឃើញអេរ៉ុងសងសឹកឲ្យអ៊ីស្រាអែលរងរបួសធ្ងន់បែបនេះវិញក្រុមអ្នកវិភាគបានប្រាប់ CNN ថានេះមកពីអ៊ីស្រាអែលមើលស្រាលសមត្ថភាពរបស់អេរ៉ុងដោយគិតថាអេរ៉ុងទំនងជាបាក់ថ្មងហើយក្រោយសម្លាប់មេតបសំខាន់របស់អេរ៉ុងបាន4រូបនិងអ្នកវិទ្យាសាស្ត្រនុយក្លេអ៊ែរកំពូលរបស់អេរ៉ុងបានចំនួន9អ្នកផ្សេងទៀតនោះក្រុមអ្នកវិភាគផ្សេងទៀតបានលើកឡើងផងដែរថាបើគ្មានអាមេរិកជួយស្ទាក់ចាប់មីស៊ីលរបស់អេរ៉ុងទេកុំអីអ៊ីស្រាអែលប្រហែលជាធ្ងន់ក៏ជាងនេះទៅទៀតគណៈអ្នកវិភាគលើកឡើងយ៉ាងដូចនេះមានប្រភពមួយបានប្រាប់ភ្នាក់ងារសារព័ត៌មានអទីថាអ៊ីរ៉ុងកំពុងតែរៀបចំផែនការហើយដើម្បីផ្ដាច់ដង្ហើមសង្គ្រាមរបស់អ៊ីស្រាអែលតែម្ដងដោយត្រូវកំទេចលំនៅឋានរបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលអ៊ីស្រាអែលរោងចក្រធម្មពលរោងចក្រផ្គត់ផ្គង់យន្តហោះចម្បាំងនិងហេដ្ឋារចនាសម្ព័ន្ធសំខាន់របស់អ៊ីស្រាអែលជាដើមមុនសងសឹកមេដឹកនាំកម្ពុជារបស់អេរ៉ុងបានលើកឡើងរួចហើយថាការវាយប្រហាររបស់អ៊ីស្រាអែលមកលើអេរ៉ុងគឺមិនខុសអំពីជីករណ្ដៅកប់ខ្លួនឯងនោះឡើយអ្វីត្បិតអេរ៉ុងមានផែនការដូចខាងលើក៏ប៉ុន្តែមិនដឹងថាអាចទៅរួចឬក៏អត់ទេដោយសារតែអេរ៉ុងខ្លួនឯងក៏រងរបួសធ្ងន់ធ្ងរដែរមេតបសំខាន់ក៏បាត់បង់ជីវិតអស់ជាច្រើនរូបមូលដ្ឋានយោធាក៏ត្រូវច្រើនកន្លែងខូនដងព្រែកដ៏ធំបំផុតលើលោករបស់អេរ៉ុងក៏ឆេះទីតាំងនុយក្លេអ៊ែរដែលគេសង្ស័យថាចម្រាញ់សារធាតុអ៊ុយរ៉ាញ៉ូមចិត្តគ្រប់កម្រិតដើម្បីផលិតគ្រាប់នុយក្លេអ៊ែរក៏ខូចខាតយ៉ាងដំណំជាច្រើនកន្លែងដូចគ្នាហើយសូម្បីតែស្នាក់ការក្រសួងការពារជាតិក៏ខូចខាតខ្លះផងដែរអ្វីដែលកាន់តែបារម្ភសម្រាប់អេរ៉ុងគឺមានសេចក្តីរាយការណ៍ថាអ៊ីស្រាអែលមានផែនការចង់ផ្ដាច់ជីវិតមេដឹកនាំកម្ពុជារបស់អេរ៉ុងគឺលោកអាយ៉ាតូឡាអាលីហ្គាម៉ានីយកតែម្ដងប៉ុន្តែត្រូវបានលោកប្រធានាធិបតីដូណាល់ត្រាំហាមឃាត់មិនឲ្យធ្វើយ៉ាងដូច្នោះឡើយសម្រាប់តួលេខអ្នកស្លាប់នៅអេរ៉ុង CNN បានផ្សាយថាមានការកើនឡើងរហូតដល់224នាក់ទៅហើយប៉ុន្តែ RT បានផ្សាយថាមានអ្នកស្លាប់រហូតដល់406នាក់ឯណោះនិងអ្នករងរបួសមានចំនួន654នាក់សូមបញ្ជាក់ថាអេរ៉ុងបានព្រមានវាយប្រហារលើមូលដ្ឋានយោធារបស់អាមេរិកបារាំងចក្រភពអង់គ្លេសនៅមជ្ឈមបូព៌ាផងដែរបើពួកគេហ៊ានតែលូកដៃចូលជាមួយនឹងអ៊ីស្រាអែល